នំអើយនំដាក់ចំហុយក្តៅក្តៅគ្រាន់តែឆ្អិនភ្លាមហ្នឹងណាមានអតិថិជនអង្គុយរងចាំទិញជាហោហែបើនិយាយពីម្សៅយើងណាគឺថាលាយធ្វើថ្មីថ្មីមួយជាមួយនឹង snow ថ្មីថ្មីដូចគ្នានំបាត់ខ្ញុំនេះហ่าដាក់ឲ្យធំធំហ្មងបងប្អូនចំហុយឆ្អិនភ្លាមហ្នឹងណាអត់ទុកឲ្យត្រជាក់យូរទេចាគឺថាកាត់មើលសាច់ snow ខាងក្នុងតែម្ដងជាពិសេសគឺភ្លក់រសជាតិសាច់ម្សៅពុកម៉ែបងប្អូនទាំងអស់គ្នាឃើញនំខ្ញុំហើយតែឲ្យមិនពិន្ទុដែរតែបើអូនរតនាមកផ្លែតហ្នឹងអំពុំមីញញ៉ាំឡើងអស់3 4ចំពោះម្សៅអង្គដំណើបខ្ញុំប្រើមួយចានគោមកន្លះហើយវីដេអូនេះដែរក៏តភាពពីវីដេអូមុនដែរបងប្អូនដែលវីដេអូមុននោះខ្ញុំបានកាត់ស្លឹកចេកក៏ដូចជាបង្ហាញពីការធ្វើ snow នំបាត់ខ្ញុំរួចហើយចំពោះសាច់ម្សៅខ្ញុំថ្ងៃនេះខ្ញុំប្រើជាមួយនឹងស្ករក្រហមហើយខ្ញុំបន្ថែមជាមួយនឹងអំបិលមួយចុងស្លឹកព្រាផងដែរបន្ទាប់មកយើងរៀងកូរគ្រឿងហ្នឹងឲ្យចូលសព្វគ្នាបន្តិចបាទខ្ញុំបន្ថែមជាមួយនឹងទឹកយើងចូលថ្ងៃនេះខ្ញុំអត់មានបានប្រើជាមួយនឹងខ្ទិះដូងអីទេពុកម៉ែបងប្អូនទាំងអស់គ្នាគឺខ្ញុំប្រើជាមួយនឹងទឹកស្អាតយើងធម្មតានេះឯងចំពោះទឹកវិញខ្ញុំបន្ថែមម្ដងបន្តិចម្ដងបន្តិចហើយយើងច្របាច់ឲ្យវាឡើងលបាយប៉ុណ្ណឹងទៅមិនរាវពេកមិនខាប់ពេកមើលថាល្មមយើងស្រួលវិចចឹងណាបងប្អូនបន្ទាប់មកខ្ញុំចាប់សាច់ម្សៅបន្តិចខ្ញុំលុញវារៀងមូលទៅយើងសកាត់សកាត់វាទៅដាក់ snow ចូលតែម្ដងចំពោះស្លឹកចេកនេះក៏ខ្ញុំលុញវាជាមួយនឹងប្រេងឆាដែរដើម្បីឲ្យស្លឹកយើងវាអាឡងអាឡងទៅយើងដាក់សាច់ម្សៅចូលទៅពេលឆ្អិនគឺវាអត់ស្អិតជាប់ស្លឹកចេកចឹងណាបងប្អូនចំពោះនំបាត់ខ្ញុំគឺខ្ញុំវិចបែបហ្នឹងបងប្អូនងាយស្រួលហើយលឿនប៉ុន្តែខ្ញុំឃើញបងប្អូនខ្លះទៀតណាគាត់ក៏វិចមកបែបផ្សេងអញ្ចឹងទៅបើនិយាយពីសាច់នំខ្ញុំណានំខ្លះក៏តូចអញ្ចឹងទៅយើងធ្វើតាម snow ហើយនំខ្លះទៀតណាក៏ធំធំតាម snow ដូចគ្នាបន្ទាប់មកខ្ញុំចាប់ផ្ដើមវិចរហូតតទៅអស់សាច់ម្សៅរបស់យើងអញ្ចឹងទៅបើនិយាយពីអូនរតនៈវិញតាមសុំធ្វើតាំងពីវីដេអូទី1រហូតដល់វីដេអូទី2ហើយនិយាយទៅនៅតែចង់ធ្វើរហូតប៉ុន្តែអត់ឲ្យធ្វើទេអំពូមីងដោយសារការវិចនំហ្នឹងដឹងតែអូនអត់ចេះហើយបន្ទាប់ពីខ្ញុំវិចរួចរាល់ហ្នឹងខ្ញុំចាប់ផ្ដើមយកនំមកដាក់ចំហុយហើយប៉ុន្តែមុននឹងចំហុយខ្ញុំក៏បានដាំទឹកវាឲ្យឡើងពុះជាមុនសិនដែរសម្រាប់នំខ្ញុំពេលវិចហើយគឺបានប៉ុណ្្នឹងឯងបងប្អូនបន្ទាប់មកខ្ញុំចាប់ផ្ដើមគ្របកម្រិតវាដាក់ចំហុយចោលរយៈពេល20នាទីនិយាយទៅប្រភេទនំបត់អីហ្នឹងបងប្អូនណាយើងធ្វើលឿនខ្លាំងមែនតើអត់យូរទេតែមួយផ្លែតហ្នឹងបានញ៉ាំបាន20នាទីគឺលឿនមែនតើហ្មងបន្ទាប់ពីនំយើងឆ្អិនហើយហ្នឹងយើងចាប់ផ្ដើមលើកចេញទៅហើយទឹកមុខពិតពិតហ្មងចាគឺថាក្តៅហើយឡើងធ្ងន់ទៀតបើនិយាយពីនំយើងគឺថាល្អមែនតើពេលដាក់ចំហុយអញ្ចឹងទៅ បងប្អូនបងប្អូនទាំងអស់គ្នាឥឡូវនំបត់យើងបានឆ្អិនរួចរាល់ណានិយាយថានៅក្តៅក្តៅហ្មងយើងបក អូដែរមើល នេះខ្ញុំដាក់ចំហុយរយៈពេល20នាទីបងប្អូនមិនដែរបានទូដែរបងប្អូនស្នាដៃនំបត់ខ្ញុំណាណែនៅក្តៅក្តៅហ្មងណា snow នំ តែអ៊ំពុំវិញ បងប្អូនញ៉ាំអស់បងប្អូននំបត់ snow សដៃសាច់ជ្រូកចិញ្ច្រាំ ដល់តែផលពូមក និយាយទៅសម្រាប់ខ្ញុំហ្នឹងមកល្មមបងប្អូនដោយសារទាំងសាច់ម្សៅទាំង snow ខ្ញុំយកទៅជាតិរៀងលំឡងមកពេលយើងញ៉ាំទៅលក្ខណៈថាវាអត់ផ្អែកខ្លាំងទេ អ៊ំពុំវិញហើយលំលំហើយលំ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 តាមតាមតាមណាធ្វើឆ្ងាញ់ហ្មងម៉ាក់អូនធ្វើឆ្ងាញ់ខ្លាំងហ្មង និយាយពីថារាល់ថ្ងៃហ្នឹងអំពូមិញហើយបានតែអូនរតនៈមួយហ្នឹងណាធ្វើឲ្យនិយាយពីថាតសើបញ្ចេញពីចូលរហូតសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនមានសុខភាពល្អទៅណាមកណាសូមឲ្យមានសុខសុវត្ថិភាព។